ពេលខ្ញុំរងចាំមិត្តភ័ក្ដិខ្ញុំអស់រយៈពេល280លានម៉ោងមកវាក៏មកដល់ហើយពួកយើងក៏យកវ៉ាលីទៅដាក់ដើម្បីគេដាក់ចូលក្រុមឡានហើយយើងក៏ទៅតម្រង់ជួរដើម្បីចូលជិះឡានតោះឥឡូវនេះម៉ោងប្រហែលជាម៉ោងខ្លះខ្ញុំទៅថៃជិះតាមរយៈមុនថាត Airline តោះទៅអស់គ្នាហើយបន្ទាប់ពីការជិះឡានអស់ប្រហែលជា8ម៉ោងមកពួកយើងក៏បានទៅដល់ប៉ោយប៉ែតហើយសម្រាប់កន្លែងដើម្បីប៉ាសពតនៅស្រុកខ្មែរយើងគឺនៅខាងស្ដាំវងមូលហើយពួកយើងក៏ចូលទៅតំងជួរវាយធម្មតាទៅមិនបាច់បំពេញបែបបត់អីទេហើយពេលទៅដល់ខាងថៃចាំយើងយកกระดาษដើម្បីបំពេញហើយខាងថៃញោមបានថតច្រើនទេដោយសារតែគេអត់អនុញ្ញាតឲ្យថតបន្ទាប់មកពីចេញវិវាយប៉ាសពតនៅថៃយើងត្រូវស្កែនវ៉ាលីបងមកយើងដើរចេញមកដល់ខាងក្រៅយើងត្រូវកន្លែងទៅមើលខាងស្ដាំដៃយើងនៅមានផ្លូវបត់មួយទៅខាងស្ដាំដៃយើងដើរតាមនឹងទៅដើម្បីយើងទៅរឡានដើម្បីជិះពីក្រុងប៉ោយប៉ែតទៅកាន់ទីក្រុងបាងកកនៃប្រទេសថៃយេពួកយើងដើរដល់ជុំហៀនបន្ទាប់ពីដើរមកដល់ផ្លូវមួយយើងដើរមកត្រង់ហូលោកប្រងឃើញសម្រាប់មួយខាងស្ដាំដៃយើងក៏បត់ខាងស្ដាំដៃបន្តិចទៅវានឹងឃើញផ្លូវមកដល់ខាងគឺឈ្មោះចាឈូនណាអស់នេះទីច្រឡំថាវាម្ចាស់ឡានមែនទេណាមកជួយណាបន្ទាប់ពីយើងទៅកក់ឡានហើយយើងក៏ទុកអីវ៉ាន់នៅកន្លែងឡានហ្នឹងហើយយើងចេញមករកអីញ៉ាំហើយនៅនេះគឺស្រួលព្រោះដោយសារតែពួកគាត់សុទ្ធតែចេះខ្មែរទាំងអស់ហើយរបស់នៅហ្នឹងគឺឆ្ងាញ់ហើយគឺខ្លាំងទៀតគឺហើយបន្ទាប់ពីយើងញ៉ាំអីញ៉ាំអីហើយគឺដល់មកឡានចេញមកបន្ទាប់ពីការជិះឡានអស់រយៈពេល5ម៉ោងមកខ្ញុំទៅដល់បាងកកបានជាម៉ោង12កន្លះខ្ញុំក៏ទៅរកដូកអាយដើម្បីទៅរកញ៉ាំអីនៅផ្សារផ្លាទីនីមចឹងយើងត្រូវយកលុយដែលយើងមានទៅដូរយកកាតគេសិនពួកយើងនឹងអាចនៅជុំគ្នារហូតដល់ចាស់កងខ្នងហើយពាក្យថាចាស់កងខ្នងហ្នឹងយើងមិនមែនប្រើបានចំពោះតែប្តីប្រពន្ធនោះទេយើងក៏អាចប្រើពេលនេះចំពោះមិត្តភក្តិរបស់យើងបានដែរមែនទេដែលយើងញ៉ាំហើយប្រសិនបើយើងចាយអត់អស់លុយដែលយើងបានដាក់ក្នុងកាតនឹងទេយើងអាចយកវាយកកាតនឹងទៅដូរជាលុយមកវិញដោយដាក់ទៅធေါ်ហើយបាត់ឆ្វេងដៃកន្លែង KFC ហើយយើងនឹងឃើញបច្ចុប្បន្នមួយនោះយើងយកកាតទៅគេទៅគេនឹងយកកាតយើងហើយគេនឹងអស់លុយដែលមានសល់នៅក្នុងកាតនឹងមកយើងវិញyou
promotion discount ច្រើនមែនទែនហើយ Even Boy នេះគឺជាកន្លែងដែលមានលក់គ្រឿង cosmetic makeup ច្រើនមែនទែនហើយនេះដោយសារតែខ្ញុំត្រូវតែគេងផ្ទះមិត្តភក្តិខ្ញុំនៅមឿងថងធានីចូលខ្ញុំត្រូវជិះ BTS ទៅអានេះជារបៀបដែលយើង scan ដើម្បីចូលទៅជិះ BTS គឺជាអទេសភ្លើងនៅលើអាកាសមែន BTS Korean Artisana បន្ទាប់ពីឈរចាំប្រហែលជា 2-3 នាទីអទេសភ្លើងក៏មកដល់ប៉ុន្តែអ្វីដែលសំខាន់អទេសភ្លើងនេះគឺមែនអទេសភ្លើងជិះទៅផ្ទះគាត់ទេអញ្ចឹងហើយពួកយើងបានឡើងជិះខុសអទេសភ្លើង4ជើងតម្រាំទៅដល់អទេសភ្លើងដែរត្រឹមត្រូវដែលជិះទៅដល់ផ្ទះមិត្តភក្តិខ្ញុំហើយប៉ុន្តែអ្វីដែលសំខាន់ពេលដែលដល់អទេសភ្លើងយើងហើយគឺថាមនុស្ស180លាននាក់យើងត្រូវឈរចាំប្រហែលជាកន្លះម៉ោងហើយចាំប្រហែលជា7អទេសភ្លើងដែលយើងបានជិះហើយបន្ទាប់ពីយើងដល់ផ្ទះហើយយើងយកបានទុកហើយបន្ទាប់មកយើងក៏ទៅញ៉ាំអីគឺ buffet ឆ្ងាញ់ម្នាក់ក៏សម្បូរបានបន្ទាប់មកនេះគឺជាថ្ងៃបន្ទាប់គឺយើងបានងើបពីព្រលឹមទៅជួបប្រុសពីមើល event គាត់ឈៀមហើយហាក់អស់ដល់វគ្គគឺថតរូបឯងចាំនេះដាជំនាញទី1មិនដែរបងកំជំនាញទី2ក៏បន្ទាប់ពីយើងមើល event ហើយយើងក៏ត្រឡប់មកផ្ទះមិត្តភក្តិយើងវិញហើយយើងក៏ទិញទឹកនេះញ៉ាំគឺថាថោកពេញក្រឹមទៅចាំគឺថាមួយកែវតែ19បាតទេបន្ទាប់មកពួកខ្ញុំក៏ចូលទិញឯវ៉ាន់ក្នុងវ៉ាន់ឆានតែពួកខ្ញុំតែស្រមៃខ្ញុំទៅឈើទៅឯវ៉ាន់ដោយទៅបន្តានទៅមកខ្ញុំទៅឯវ៉ាន់គេដែរទៅពេលជាទូជិតទៅទីណាសវនាប្រទេសនឹងសាសនាចង់ទៅពួកយើងជាបងនេះគឺយើងនៅមកសាជប់ករៃម្ដងហើយនេះផឹកថ្ងៃទី3ជាថ្ងៃដែលយើងធ្វើហឺឯវ៉ាន់ចង់ទៅផ្ទះមកភ្នាក់ខ្ញុំដើម្បីយើងទៅគេនៅបន្ទូណាវិញដើម្បីយើងស្រួលមានស្រួលក្នុងការដើរទៅឯវ៉ាន់ហើយមកឆ្លងថតវីដេអូអីគឺខ្ញុំលួចថតផុសស្អាតបន្ទាប់មកគេចាប់បានមកគេច្រឡប់បងប្អូនអើយហើយពូឥឡូវនេះកំពុងដើរទៅមើលខ្ញុំឆៃឡឡThini mi phu chai lo mi lần này phụng đang tới ở sân trò ơ lại quá mình chờ đi đàiដែលតែងតែមានវត្តមាននៅទីនេះហើយខ្ញុំសង្ឃឹមថាពួកយើងនឹងអាចនៅជុំគ្នារហូតដល់ចាស់កោងខ្នងហើយពាក្យថាចាស់កោងខ្នងហ្នឹងយើងមិនមែនប្រើបានចំពោះតែប្តីប្រពន្ធនោះទេយើងក៏អាចប្រើពេលនេះចំពោះមិត្តភក្តិរបស់យើងបានដែរម៉ែI'm not
ទៅយូរទៅគេនិស្សិតដែលគាត់រៀននៅថៃអញ្ចឹងណាគាត់ត្រឡប់មកវិញគាត់ត្រូវធ្វើបែបបទឯកសារអីដើម្បីមុននឹងចេញទៅប្រទេសថៃប៉ុន្តែពួកយើងទៅដល់ប៉ោយប៉ែតគឺអាកន្លែងនេះគាត់ត្រូវធ្វើបែបបទនោះគឺគេបាត់ប៉ុន្តែដោយសារតែគ្នាខ្ញុំទៅ4នាក់បន្តមកពីរនាក់ខ្ញុំបានវាយប៉ាសពតចេញហើយអញ្ចឹងពួកខ្ញុំចូលវិញអាបានទេចូលអ្នកដែលនៅ2នាក់ទៀតគឺគាត់នៅគេលុបសារលងគួរនៅមួយយប់ទៀតហើយពីរនាក់ខ្ញុំគឺចេញមកខ្ញុំពេញនឹងអាចមានកន្លែងដែលត្រូវវាយប៉ាសពតពេលយើងចាញ់នៅវិញនោះគឺនៅកន្លែងដែលយើងដើរទៅហ្នឹងគឺនៅខាងស្ដាំដៃមានឆ្នក់មួយហ្នឹងឯងហើយបើសិនបើអ្នកទាំងអស់គ្នារកអត់ឃើញទេអាចសួរទៅបានដោយសារតែញោមបានថតទេហើយអរគុណសម្រាប់ការមើលវីដេអូមួយហ្នឹងវាញ៉ៃៗតិចព្រោះដោយសារតែនេះគឺជាលើកទី1របស់ខ្ញុំអរគុណ